ព័ត៌មានអតីតឡៃទេសរិកជនអាចារ្យដំលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាបានថ្លែងថាការធ្វើវិសោធនកម្មនៃប្រព័ន្ធហិរញ្ញវត្ថុសាធារណៈគឺដើម្បីឲ្យស្របទៅនឹងការវិវត្តសេដ្ឋកិច្ចសង្គមរបស់កម្ពុជាពេលបច្ចុប្បន្ននិងសេដ្ឋកិច្ចសកលលោកការថ្លែងរបស់អាចារ្យដំលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាធ្វើឡើងនៅក្នុងសន្និសីទសាព័ត៌មាន បន្ទាប់ពីសម្ដេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានដឹកនាំកិច្ចប្រជុំគណៈកម្មការអចិន្ត្រៃយ៍រដ្ឋសភានៅថ្ងៃ6កុម្ភៈ2023នៅវិមានរដ្ឋសភាក្នុងកិច្ចប្រជុំគណៈកម្មការអចិន្ត្រៃយ៍រដ្ឋសភាបានសម្រេចនឹងបើកសម័យប្រជុំរដ្ឋសភាវិសាមញ្ញនីតិកាលទី6នៅថ្ងៃ8កុម្ភៈ2023ដែលមានរបៀបវារៈពិភាក្សានិងអនុម័តសេចក្តីព្រៀងច្បាប់ចំនួន 2 គឺសេចក្តីព្រៀងច្បាប់ស្តីពីប្រព័ន្ធហិរញ្ញវត្ថុសាធារណៈនិងសេចក្តីព្រៀងច្បាប់ស្តីពីការគ្រប់គ្រងទឹកស្អាតអាចរំលែងបញ្ឡងបញ្ជាក់ថាការធ្វើវិសោធនកម្មច្បាប់ប្រព័ន្ធហិរញ្ញវត្ថុសាធារណៈឡើងវិញស្របតាមតម្រូវការនៃវិវត្តបច្ចុប្បន្ននេះរបស់កម្ពុជាមិនថាទាំងសេដ្ឋកិច្ចសង្គមជាតិនិងសេដ្ឋកិច្ចសកលលោកអំពីច្បាប់ស្តីពីប្រព័ន្ធហិរញ្ញវត្ថុសាធារណៈនេះច្បាប់នេះច្បាប់សំខាន់ណាស់ សំខាន់ណាស់ពីព្រោះវាពាក់ព័ន្ធទៅនឹងការអភិវឌ្ឍរបបប្រទេសកម្ពុជាយើងហើយយើងដឹងថាប្រទេសកម្ពុជាយើងចូលមកកាន់របបប្រជាធិបតេយ្យសេរីភូមិប៉ានេះតាំងពីឆ្នាំ1963ហើយតាំងពីឆ្នាំ1963មកគឺយើងមាននៅឆ្នាំ1963យើងមានច្បាប់ស្តីពីប្រព័ន្ធហិរញ្ញវត្ថុសាធារណៈមួយ ប៉ុន្តែដោយស្វាបការវិវត្តយើងក៏នៅឆ្នាំ 2008 គឺ 15 ឆ្នាំយើងបានធ្វើច្បាប់ប្រព័ន្ធយើងបានដូចថានិយាយបានថាវិសាស្ត្រកម្មឬក៏យើងបានកែប្រែច្បាប់ស្តីពីប្រព័ន្ធហិរញ្ញវត្ថុនេះសារជាថ្មីដើម្បីតម្រូវទៅតាមការរីកចម្រើនការវិវត្តរីកចម្រើនរបស់ប្រទេសជាតិ គឺនៅឆ្នាំ2008ឥឡូវនេះដល់5ឆ្នាំក្រោយមកទៀតថ្ងៃ2023នេះគឺយើងធ្វើមួយទៀតធ្វើច្បាប់ស្តីពីប្រព័ន្ធហិរញ្ញវត្ថុថ្មីនេះដូច្នេះជាស្មារតីគឺថាយើងធ្វើដើម្បីនឹងតម្រូវទៅតាមការរីកចម្រើនរបស់ប្រទេសកម្ពុជារបស់សេដ្ឋកិច្ចរបស់សេដ្ឋកិច្ចសង្គមកម្ពុជានិងការវិវត្តនៃសេដ្ឋកិច្ចសង្គមរបស់សកលលោក